សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ត្រឡប់មកជួបជាមួយខ្ញុំបាទទាំងអស់គ្នានៅក្នុង Channel D Sang Meng DSM ថ្ងៃនេះដែរខ្ញុំបាទនឹងធ្វើនៅវីដេអូថ្មីមួយតាក់ទងអំពីរបៀបនៃការ download កម្មវិធីសម្រាប់ backup driver របស់ computer យើងដឹងហើយថា computer របស់យើងពេលដែលយើងឈូស window ថ្មីគឺយើងពិបាកទៅរក driver អីអញ្ញែញ៉ៃហ៎អូខេហើយដើម្បី backup វាបានបងប្អូនត្រូវតែ download កម្មវិធីមួយហើយកម្មវិធីនេះខ្ញុំនឹងប្រាប់ពីរបៀបនៃការចូលទៅ download វាឥឡូវយើងចូលមកបើកកម្មវិធីជ្រូមរបស់យើងមកនេះគឺកម្មវិធីជ្រូមកម្មវិធីជ្រូមអូខេកម្មវិធីជ្រូមយើងខ្ញុំបើកវាមកបន្ទាប់មកយើងវាយពាក្យថា double try នេះបាទវាយពាក្យ double try នេះមកបន្ទាប់មកយើងចុច enter បន្ទាប់មកវាចេញ double try វាចេញមកណាហើយយើង select កន្លែងនេះយើងរំកិលចុះក្រោមមកនេះយើងមើលនេះ double try download នេះនេះណានៅក្នុង website របស់ double try ហ្មងអត់ចូលនេះវាមានអក្សរនេះឃើញទេ double download double try 4.1 software នេះអានេះណាយើងជ្រើសរើសយក website មួយនេះចុចចូលមកโอเคហើយបន្តមកទៀតបងប្អូនមើលអាកន្លែងអក្សរ download នេះ download នេះណាចុចពីលើវាមកពោកមកអូខេវាឲ្យយើងជ្រើសរើសនេះយក US ទៅយើងយកនេះ US អូខេបន្តមកវាចេញបែបនេះសូមចុចអា click start download នេះអាអក្សរនេះនេះវាចេញមក download ហើយយើងចុច start download ទៅសំសុំបដកម្មទីជ្រុំសិនអូខេយើងរងចាំឲ្យវា download ទៅចប់មកទំហំរបស់កម្មទីនេះវាមិនធំទេវាត្រឹមតែ2 MB 64ទេប៉ុន្តែដោយសារតែអ៊ីនធឺណិតកុំព្យូទ័រខ្ញុំស្មើនេះវារៀង slow បន្តិចអូខេឥឡូវយើងចាំវាឲ្យវា download ចប់សិនមកโอเคពេលវា download ចប់វាចេញបែបនេះបងប្អូនសូមចុច open មក open នេះឃើញ double drive នេះបងប្អូនចុច extra ដាក់វា desktop โอเคខ្ញុំមក extra វាមកលើ desktop សិនโอเคនេះយើងឃើញ file វានេះ folder double drive របស់យើងយើងចុច open វាមកនេះចុចយកពាក្យអាពាក្យ dd នេះអក្សរ dd នេះណាចុចវាមក double click លើវាមកโอเคវាចេញបែបនេះពេលវាចាញ់បែបនេះបងប្អូនសូមចុចពាក្យថា backup សូមចុច backup ហើយបើចុចមកចុច scan scan system នេះ scan system នេះហើយបងប្អូនសូមចុច select អីចុចយក all នេះ all អូខេបន្ទាប់ពីចុច all បងប្អូនចុច backup backup វាឲ្យបងប្អូនរើស folder ឥឡូវខ្ញុំសូមដាក់លើ desktop ហើយខ្ញុំបង្កើត mac folder ថ្មីមួយ
ដាក់ឈ្មោះថា DSAVMEN DSAVENG ដកឃ្លា PC អូខេនេះ DSAVMEN PC ដល់មកខ្ញុំចុចចុចអូខេបាទបន្ទាប់មកយើងចុចអូខេទៅនេះវាឃើញណានេះ Try see useDSAVMEN desktop អ្នកដាក់នៅ desktop folder ឈ្មោះ DSAVMEN បន្ទាប់មកចុចអូខេយើងរងចាំវាបន្តិចមកវាកំពុងឲ្យ backup driver នេះយើងឲ្យវារងចាំឲ្យវា backup ឲ្យចប់ទាំងអស់ 100% វានឹងធ្វើការ backup driver ទាំងអស់ដែលមាននៅលើ computer មិនថាជា driver machine print driver អីក៏ដោយនិយាយទៅឲ្យតែយើងធ្លាប់ដំឡើងហើយម្សាគឺវានឹង backup យកមកទាំងអស់យកមកទាំងអស់មកឲ្យតែ drive ជាប្រភេទ driverសម្រាប់កុំអោយពេលដែលយើងឈូ window ទៅវាមានបញ្ហាប៉ះពាល់បាត់ driver នេះបាត់ driver នោះហើយពិបាកទៅរកដំឡើងហើយលាដូចយើង register វាចូលមកវិញក៏អត់ប្រហែលដែរគឺស្រួលសម្រាប់កម្មវិធីមួយនេះគឺខ្ញុំគិតថាជាកម្មវិធីមួយដែលល្អហើយសមសម្រាប់អ្នកដែលប្រើ computer ទូទៅដែលគាត់ត្រូវការ set នៅ driver ទាំងអស់អញ្ចឹងបើសិនជាករណីដែលប្រើនៅ driver ប្រភេទផ្សេងប្រហែលជានឹងអាចពិបាកក្នុងការទៅ search រក driver ផ្សេងផ្សេងទៀតប៉ុន្តែសម្រាប់ computer មួយកម្មវិធីមួយនេះគឺស័ក្តិសមល្អណាស់អូខេឥឡូវនេះវាបាន complete ហើយអូខេ complete ហើយយើងចុច OK មកបាទនេះគឺ driver ដែលយើងបាន backup មិញនេះគឺវាមកបានទាំងអស់ណាទាំង driver system ទាំង net ទាំងអីនេះគឺបានទាំងអស់ហ្មងឃើញទេអូខេសម្រាប់មេរៀន backup driver នេះគឺសូមបញ្ចប់តែប៉ុណ្ណេះហើយបងប្អូនសូមកុំភ្លេចជួយចុច like និងចុច subscribe ផងដើម្បីទទួលបាននៅវីដេអូថ្មីៗហើយខ្ញុំនឹងធ្វើនៅវីដេអូរបៀប register វាវិញណា restore driver ទាំងអស់ហ្នឹងនៅវីដេអូបន្ទាប់មួយទៀតអរគុណសូមជម្រាបលា